លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសៅរ៍7រោចខែចែកឆ្នាំជួសតោស័កពុទ្ធសករាជ2006ត្រូវនៅថ្ងៃទី30ខែមេសាឆ្នាំ2026នៅក្នុងថ្ងៃនេះពុទ្ធបរិស័ទនៅក្រុងស្រីសុផុនចំនួន3ក្រុមនិងពុទ្ធបរិស័ទនៅក្រុងប៉ោយប៉ែតមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននានាក្នុងវត្តក្នុងនោះក៏មានមហាឧបាសិកាសៀសំភានិងក្រុមគ្រួសារមានសទ្ធាចូលរួមបុណ្យ សម្រាប់ត្រួតត្រងចង្ហាន់ព្រះសង្ឃប្រចាំខែចំនួន20000រៀលផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លា ចូលរួមជាវដី1ការេមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1,15000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧច្ចយោ ការសន្សំបុណ្យរំលែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ